ថ្ងៃនេះនាងខ្ញុំតំណាងឲ្យអនុសាខាសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍកម្ពុជាក្រុងបរសេអនុបាននាំយកនៅអំណោយជាអាហារនិងភេសជ្ជៈនំឧបត្ថម្ភដល់ជនរងគ្រោះដែលមានជនអនាថាក៏ដូចជាជនវិបលៈស្មារតីចាជនវិបលៈស្មារតីដែលកំពុងស្នាក់នៅអគារបណ្ដោះអាសន្នចាអគារស្នាក់នៅបណ្ដោះអាសន្ននៃមន្ទីរសង្គមកិច្ចនិងអតីតយុវជនខេត្តបរសេអនុក្នុងហ្នឹងគឺយើងមានជាបាយចាហើយមានបង្គាស្រស់ចាហើយមានផ្លែសាវម៉ាវហើយមានទឹកហើយរួមជាមួយនឹងនំហើយឆ្លៀតនៅក្នុងឱកាសនេះដែរខ្ញុំសូមអរគុណនៅទឹកចិត្តបងប្អូននារីចាក្រុងបរសេអនុដែលគាត់ទាំងអស់គ្នាជាមន្ត្រីសាលាក្រុងជាអាជីវករចាជាមន្ត្រីបងប្អូនតាមសង្កាត់ក៏បានចូលរួមយ៉ាងសស័កសសាំចេញពីបេះដូងក្នុងការជួយឧបត្ថម្ភហើយដូចជាបង្គាបងប្អូនស្រីគឹមជូចាគឹមជូលើកគ្រឿងសមុទ្រនៅខាងតលុបឡូក៏ឧបត្ថម្ភបង្គាស្រោហើយមានបងអូនខាងសុខស្ថានមណ្ឌលថ្មីចាផ្លូវវត្តលើមីហិលហ្នឹងគាត់ដាំបាយវិចខ្ចប់ភេសជ្ជៈមានបងប្អូននារីយើងមានផ្លែឈើចាដូចជាបងអូនហាច់សុកនីដែលគាត់ជាម្ចាស់ហាងលក់ទូរស័ព្ទនៅមុខផ្សារពាណិជ្ជកម្មក៏ឧបត្ថម្ភសាវម៉ាវ50គីឡូផងដែរហើយក្នុងហ្នឹងមានបងប្អូននារីយើងគាត់សស័កសសាំទៅជួយវិចខ្ចប់ចាឲ្យចូលរួមមកចែកឲ្យខ្ញុំពិតជាសូមអរគុណកិច្ចការមនុស្សធម៌នេះបើមានការរួមចំណែកហើយអត់មានការលះបង់អត់មានការចូលរួមចេញពីបេះដូងទេយើងមិនអាចធ្វើបានទេហើយសង្ឃឹមថាអាហារមួយពេលនេះនឹងផ្ដល់ក្តីស្រឡាញ់ទៅដល់បងប្អូនជនរងគ្រោះក៏ដូចជាជនវិបលៈស្មារតីដែលកំពុងស្នាក់នៅអគារស្នាក់នៅបណ្ដោះអាសន្ននៃខេត្តបរសេអនុផងដែរសម្រាប់ការចែកនេះគឺជាលើកទី3ហើយលើកទី1គឺកាលពីថ្ងៃសិទ្ធិនារីក៏យើងបានរៀបចំជានំបញ្ចុកជាអាហារផ្សេងហើយកន្លងទៅថ្មីនៅសប្តាហ៍មុននោះគឺបានយកជាសម្លៀកបំពាក់មានស្បែកជើងសម្លៀកបំពាក់ចាហើយរួមជាមួយនឹងសម្ភារៈប្រើប្រាស់ផ្សេងដូចជាកសែងចាយកមកជូនដល់ពួកគាត់ផងដែរហើយក៏អរគុណដល់ស៊ីហ៊ូរីសតហើយហូថែលចាកាលពីសប្តាហ៍មុនហ្នឹងសន្តាគារស៊ីហ៊ូក៏បានឧបត្ថម្ភជាកសែងជាស្បែកជើងជាកៅអៅហើយពួកខ្ញុំយកមកចែកមួយសាយហើយថ្ងៃនេះស៊ីហ៊ូក៏បានឧបត្ថម្ភដល់នំកញ្ចប់100កញ្ចប់ដែរអរគុណដល់ស៊ីហ៊ូជូនពរឲ្យជូនពរដំណើរការអាជីវកម្មរីកចម្រើនចាយើងខ្ញុំទាំងអស់គ្នានឹងបន្តសកម្មភាពការងារមនុស្សធម៌នេះរួមជាមួយគ្នាហើយដូចខ្ញុំនិយាយពីដើមអញ្ចឹងខ្ញុំអរគុណនៅទឹកចិត្តបងប្អូននារីខ្ញុំមែនតែនតាមសង្កាត់ហើយតាមអាជីវករផ្សេងដែលគាត់ចូលរួមសហការផ្ដល់ការឧបត្ថម្ភផ្សេងហើយអាចថាសប្តាហ៍ក្រោយនឹងមានស្បែកជើង200គូតែឧបត្ថម្ភនៅវត្តក្រោមដែលសារប្រសំត្រូវការស្បែកជើងដែរយើងមានស្បែកជើងហើយចាសប្តាហ៍ក្រោយនឹងទៅប្រគេននៅវត្តអនញៀនចាស្បែកជើង200គូចាសូមអរគុណ